ឯកឧត្តមកុងសារាជប្រធានគណៈកម្មការទី7ប្រសិទ្ធិនាំយកអរងាភួយនិងទឹកត្រីទឹកស៊ីអ៊ូមកប្រកល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់សកលវិទ្យាល័យអង្គរខេមរៈជាទីទុកចិត្តរបស់លោកអ្នក នាំលៀបនិផុននាំលៀបជប៉ុនលេខ1នៅអាស៊ីសកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចUME សាខាខេត្តពោធិ៍សាត់រសៀលថ្ងៃទី14ខែធ្នូឆ្នាំ2021ប្រធានគណៈកម្មការទី7ប្រឹក្សាភិអាយដាមកុងសារីនាំយកអំណោយរួមមានអាវរងាចំនួន400ភួយចំនួន100ទឹកត្រីនិងទឹកស៊ីអ៊ូចំនួន300យួរមកប្រគល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់ ຕົກສໍາລັບຊ່ວຍດອລຈຸນຕີຕົວກໍຈາກຈຸລຽຄມີນຕີປຶງນັງປະຊາປະຣວັດຈູບກຸມມະຫັນຕະໄຣໃສໃສໃດຕຶ້ກາຈໍານວນຈະຈໍາບັດພິທີປະກົນຕໍຕູບານຖືໃນປະລິເວນສາລາຂາຍໂດຍມີການຈໍລວມປີອາຍະດໍາຈິວຕາຍອະພິບານໃນຄະນະອະພິບາຂາຍໂປສັດໂລກຈິນໄລອະພິບາລອງໃນຄະນະອະພິບາຂາຍນິຍຸຮອງລັດຖະບານຂາຍນັງສັບປະຊາຊົນມួយຈໍານວນຕີດ អាយដាមកុងសារីជប្រធានគណៈកម្មការទី7ប្រឹក្សាភិបាលជម្រាបជូនថាសម្ភារៈប្រើប្រាស់នឹងគ្រឿងឧបភោគបរិភោគទាំងអស់នេះបានមកពីលោកលងស្រួយនិងលោកស្រីថោងថាវរីលោកអុកសុខុមនិងលោកស្រីតាំងសាំលោកហុកសុធាអនុប្រធាននាយកដ្ឋានអាស៊ីប៉ាស៊ីហ្វិកនៃក្រសួងពាណិជ្ជកម្មនិងភេរវីលោកជាសុខានិងភេរវីនៅខេត្តពោធិ៍សាត់អាយដាមជឿតៃអភិបាលនៃគណៈអភិបាលខេត្ត បានថ្លែងអំណរគុណចំពោះអាយដាមកុងសារីជប្រធានគណៈកម្មការទី7ប្រឹក្សាភិបាលដែលបានគៀងគរសប្បុរសជនប្រមូលបាននៅអាវរងាភួយនិងទឹកត្រីទឹកស៊ីអ៊ូយកមកផ្តល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់នាពេលនេះសម្ភារៈទាំងអស់នេះអាយដាមនឹងប្រគល់ជូនទៅសាខាកាកបាទក្រហមកម្ពុជាខេត្តដើម្បីទុកចាត់ចែងបន្តដល់ជនទីទាល់ក្រចាស់ជរាគ្មានទីពឹង នឹងប្រជាពលរដ្ឋដែលជួបគ្រោះមហន្តរាយផ្សេងៗក្នុងខេត្តពោធិ៍សាត់បន្ទាប់មកក្នុងថ្ងៃដ៏ដែរនោះអាយដាមជឿតៃបានប្រគល់បានកម្មសិទ្ធិដីធ្លីជូនដល់ប្រជាពលរដ្ឋមួយគ្រួសារឈ្មោះស្វាយសមិទ្ធប្រពន្ធឈ្មោះវត្តអូនដែលមានទំនាស់ដីធ្លីជាមួយប្រជាពលរដ្ឋឈ្មោះច័ន្ទនួននៅស្រុកវិវែងជាយុមកហើយហើយឥឡូវនេះបានត្រូវរដ្ឋបាលខេត្តដោះស្រាយបញ្ចប់ទំនាស់ព្រមទាំងបានចេញបានកម្មសិទ្ធិជូនថែមទៀ
ជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនដែលសម្ដេចទាំងទ្វេជួយអន្តរាគមន៍បញ្ហានេះនិងតែងតែគិតគូរចំពោះសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋគ្រប់គ្នាក្រោយពីទទួលបានដីទាំងនេះលោកនឹងខិតខំដាំដុះបង្កបង្កើនផលមិនឲ្យទំនេរដើម្បីរកប្រាក់ចំណូលចិញ្ចឹមគ្រួសារទៅថ្ងៃអនាគត។